Radio Free Asia. វេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទបាទឥឡូវយើងបានជ្រាបលោកអ្នកបានជ្រាបខ្លះហើយអំពីបញ្ហាបច្ចេកទេសក្នុងការបង្កកំណើតតាមរបៀបលោកច័ន្ទឌីគាត់មានបញ្ហា10ឆ្នាំហើយប៉ុន្តែគ្រាន់តែដឹងថាបញ្ហាពីខាងលោកយើងដូចអ្នកគ្រូលើកឡើងមិញអញ្ចឹងថាមិនដឹងថាមកពីបញ្ហាអីទេពិតប្រាកដមិនទាន់ច្បាស់ទេយើងទើបទៅបានទទួលព័ត៌មានតិចតួចខ្ញុំសូមបន្តទៅមួយទៀតទៅលោកសុនធុនពីខេត្តកំពង់ធំបាទតើគាត់បានភ្ជាប់ហើយនៅហ្ឡូលោកបាទជំរាបសួរលោកសុនធុនលោកមានអីដែលចង់ចូលរួមនៅក្នុងវេទិការបស់យើងសូមអញ្ជើញបាទបាទមានចាប់អារម្មណ៍ដែរគាត់ប្រសិទ្ធិនិយាយពីរឿងព្រឹត្តិការសង្គមនយោបាយឥឡូវនិយាយពីបញ្ហាសន្តិសុខមនុស្សម្ដងទៀតណាបាទខ្ញុំបាទសន្តិសុខមានសារៈសំខាន់ដែរហើយខ្ញុំប្រកេតឃើញនៅក្នុងខាងខ្ញុំនេះនៅជុំសហគមន៍ខ្ញុំខ្លួននេះគឺអ្នកមានទីភិក្ខុទីមានឡានទីមានលុយចាយមុខរបរត្រឹមត្រូវទៅជាបាត់អត់មានកូនហើយគាត់ខ្វល់ខ្វាយហ្នឹងថ្ងៃថ្ងៃចង់បានចូលហើយគាត់ថាទៅពេទ្យអស់ចិត្តអស់ចង់ហើយមិនមានណាហើយគាត់សម្ដែងការថោកស្ដាយដែរយកសុំកូនជាចាំដោយសារតែគាត់មានធនធានអាចចាំកូនបាន4 10នាក់អញ្ចឹងណាហើយផ្ទុយទៅវិញអ្នកដែលគាត់ដែលលំបាកវេទនាទៅជានេះបានទៅវិញអញ្ចឹងបាទចា៎ខ្ញុំឲ្យលោកវិជ្ជបណ្ឌិតបកស្រាយម្ដងទៀតដោយសារខ្ញុំដែរចង់ឲ្យលោកប្រាប់លេខទូរស័ព្ទទៅដើម្បីប្រាប់អ្នកដែលគាត់ចង់បានបុត្រាបត្រីហ្នឹងឲ្យគាត់ទៅជួបលោកផ្ទាល់ដើម្បីពិភាក្សាព្រោះនៅខាងខ្ញុំនេះមានដូចខ្ញុំបាននិយាយខាងដើមអញ្ចឹងមានអ្នកគ្រូសាស្ត្រគេមានជីវភាពទូទាមានមុខរបរត្រឹមត្រូវហើយអត់មានកូនអញ្ចឹងគេចង់បានកូនអញ្ចឹងខ្ញុំចង់ឲ្យលោកប្រាប់ទូសាស្ត្រវិញដើម្បីបានតំណែងទៅលោកវិជ្ជាបណ្ឌិតផ្ទាល់ណាដើម្បីគ្រូយោបល់ជាក់ស្ដែងណាដើម្បីមានគាត់នឹងមានលទ្ធភាពមានកូនដូចគេឬអីគាត់សុំកូនគេចិញ្ចឹមអញ្ចឹងណាអញ្ចឹងលោកគាត់មានសំណួរអីទេអញ្ចឹងណាបាទខ្ញុំគាត់តែទូរស័ព្ទទំនាក់ទំនងទូរស័ព្ទគាត់ហើយខ្ញុំសួរថាសូមឲ្យលោកវិជ្ជបណ្ឌិតណែប្រាប់លេខទូរស័ព្ទទៅដើម្បីដល់លេខទូរស័ព្ទនឹងដល់គ្រូសាស្ត្រខ្មែរណាដែលគាត់អត់មានកូនដើម្បីឲ្យគាត់បានជួបព្រោះអាហ្នឹងវាតាក់ទងនឹងគេទៅយុសតខ្លួនណាមិនដឹងនិយាយច្បាស់អញ្ចឹងអញ្ចឹងហើយឲ្យលោកវិជ្ជបណ្ឌិតប្រាប់លេខទូរស័ព្ទមកដើម្បីគាត់មានឱកាសនឹងជួបពិភាក្សាជាជនតខ្លួនអញ្ចឹងខ្ញុំមានយោបល់ប៉ុណ្ណឹងទេបាទអរគុណលោកសុនធុនបាទហើយសុំមួយទៀតទៅខាងបាត់ដំបងវិញបាទលោកម៉ាងកំលៀបបាទជំរាបសួរលោកម៉ាងកំលៀបបាទសូមគោរពជំរាបសួរលោកព្រេងលីសូមគោរពជំរាបសួរលោកព្រៃវិចិត្រដិតសូមគោរពជំរាបសួរលោកអត់ចា៎ម៉ាងកំដាបាទចា៎ជំរាបសួរចា៎ហើយលោកវិចិត្របណ្ឌិតគឺថាខ្ញុំឃើញថាកន្លងមកជាបរិបទស្មែដែលគាត់ទុកមេរោគអេតគាត់មានបញ្ហាទាំងប្តីទាំងប្រពន្ធគាត់ឆ្លងរោគទាំងប្តីទាំងប្រពន្ធទឹកមេរោគដូច្នេះគាត់ចង់បានកូនតែនៅខាងឡាបូរបស់លោកស្រីចន្ទដិតលោកខោអំណាចមានបញ្ហាអាចជ្រើសរើសមេជីវិតនីឈ្មោះដែលគាត់ជួយវាធ្វើយ៉ាងម៉េចដើម្បីឲ្យបញ្ហាមេរោគនេះឆ្លងទៅដល់កូនបានដែរទេ
មួយទៀតខ្ញុំឃើញថានៅប្រទេសថៃវាមានទីឈ្មោះពូពោះមានជនជាតិអូស្ត្រាលីជាអ្នកផ្សេងគុនទៅប្រទេសថៃទីឈ្មោះពូពោះជនជាតិថៃទីឈ្មោះពូពោះហើយតែចម្លែង16,000ដល់ពេលដែលកើតសុំហេតុនឹងមកណែបើកូនស្រីអត់អីទេសុខភាពល្អហើយកូនប្រុសមានបញ្ហាជំងឺបេះដូងហើយធ្វើឲ្យឪពុកម្ដាយនោះគាត់តែពេញចិត្តអត់យល់ហើយធ្វើឲ្យស្ត្រីដែលពោះពោះជំងឺថៃក៏គាត់ពិបាកចិត្តគាត់ធ្វើដូចដាច់ទេព្រោះគាត់អត់អាចចិញ្ចឹមកូននឹងនោះបានឲ្យកូនទៅចោលនៅក្នុងពេទ្យខ្ញុំចង់ជឿថានៅប្រទេសកម្ពុជាយើងអ្នកដែលចង់បានកូនហើយគាត់មានលទ្ធភាពបង្កនៃជីវិតនោះអង្គការកូនអ្នកកូនបានទាំងប្រុសទាំងស្ត្រីហ្នឹងអញ្ចឹងតើយើងអាចមានអ្នកណាម្នាក់ដែលទីឈួរពោះពោះទៅទីឈួរពោះពោះនៅក្នុងសាលាដោរបស់លោកអ្នកតាមតែទេស្ដាប់យើងមានទេហើយរកខាងដល់អាចញាត់ឲ្យដែរទេនៅទីកម្មជាយើងហើយតើគ្លីសាលាដោរបស់លោកចន្ទឹកហ្នឹងអាចជ្រើសរើសនៃជីវិតដើម្បីកុំឲ្យមានជំងឺដោយជំនឿថៃពោះពោះឲ្យជំនឿអូស្ត្រាលីបានដែរទេគឺឲ្យមានបញ្ហាគ្រប់គ្រងចោលនឹងទីទេបាទណាងជំរាបពីខេត្តបាត់ដំបងសូមអរគុណសូមជម្រាបបាទសូមជម្រាបលាលោកកំលៀបបាទដូចជាការលើកឡើងរបស់លោកសំណាងពីខាងដើមដែរថាអាចជ្រើសរើសយកមេជីវិតដែលល្អជាពិសេសតកតងនឹងបញ្ហាជំងឺបន្តពូជឥឡូវធ្លាក់មកដល់ជំងឺបន្តពូជដែរជំងឺអេដស៍នឹងតើយ៉ាងម៉េចដែរបាទសំណួររបស់គាត់អាចជ្រើសរើសបានទេចាសំណួរគាត់ថាប្តីប្រពន្ធនឹងមានជំងឺអេដស៍ទាំងពីរនាក់ចាបើសិនជាគាត់មានជំងឺអេដស៍ទាំងពីរនាក់ដូច្នេះតម្រូវឲ្យគាត់ព្យាបាលរហូតដល់គេហៅថា viral load ណាចំនួនមេចំនួនមេរោគអេដស៍នឹងនៅក្នុងឈាមរបស់គាត់នឹងធ្លាក់ចុះមកក្នុងគេហៅថាកម្រិតមួយ indetectable មានន័យថាអាចតិចជាង200កូពីក្នុង1មីលីលីត្រគាត់អាចព្យាយាមមានកូនខ្លួនឯងដោយធម្មជាតិខ្លួនឯងពីអ្នកប្រិយប្រពន្ធបើសិនជាគាត់មានមេរោគអេដស៍ទាំងពីរនាក់បាទអាចឆ្លងមកកូនទេបើសិនជាគាត់តាមដានព្យាបាលរហូតដល់ viral load គាត់នឹងចុះមកគេហៅ indetectable គឺគាត់ជាបាក់ពេលដែលគាត់មានផ្ទៃពោះហើយគាត់នៅតែប្រើថ្នាំមួយជីវិតអាហ្នឹងបើសិនជាគាត់ប្រើថ្នាំរហូតហើយគាត់នឹងតាមដានឆាក់វីរ៉ាល់របស់គាត់ហ្នឹង viral load ហ្នឹងភាសាបរង្គេថាឆាក់វីរ៉ាចាដែលវាចុះទាបរហូតដល់ indetectable ហ្នឹងគឺគាត់អាចមានកូនខ្លួនឯងបានហើយកូនហ្នឹងពេលដែលកើតគឺអត់ឆ្លងទៅម្ដាយអត់ឆ្លងទៅកូនទេចាប៉ុន្តែក្នុងលក្ខខណ្ឌមួយដែលគាត់ត្រូវទៅពិនិត្យជាមួយនឹងអ្នកជំនាញឯកទេសដែលគាត់ព្យាបាលជំងឺ AIDS ហ្នឹងដើម្បីឲ្យ virus គាត់នឹងចុះមកគេហៅថា indetectable នឹងគាត់អាចមានពីអ្នកប្រិយពន្ធអាចរួមភេទតាមលក្ខណៈធម្មជាតិបានប៉ុន្តែផ្ទុយទៅវិញបើសិនជាមានម្នាក់ណាដែលគាត់មានបញ្ហាឆ្លងមេរោគឧទាហរណ៍ថាប្រពន្ធមានមេរោគ AIDS ឧទាហរណ៍ថាប្តីគាត់មានមេរោគ AIDS ប៉ុន្តែប្រពន្ធអត់មានមេរោគ AIDS ទេអញ្ចឹងបើសិនជាគាត់រួមភេទទៅអាចឆ្លងទៅប្រពន្ធហើយអញ្ចឹងខាងប្រុសមុននឹងព្យាគាត់ត្រូវក៏ព្យាបាលដែរដើម្បីឲ្យ viral load គាត់នឹងចុះមកទៀប indetectable ទៅគេអាចលាងសម្អាតមេជីវិតរបស់ប្តីនឹងយកមកដាក់ក្នុងស្បងរបស់ស្ត្រីពេលដែលលាងសម្អាតហើយគឺមេរោគដែលមាននៅក្នុងទឹកកាមរបស់គាត់មិនមាននៅក្នុងជីទូទៅបើសិនជាមេរោគក្នុងទឹកឈាមគាត់មិនមាន indetectable គឺមេរោគនឹងមិនមាននៅក្នុងទឹកកាមទេដូច្នេះយើងលាងសម្អាតមេជីវិតរបស់គាត់ទៅយើងយកទៅដាក់ក្នុងស្បូនរបស់ស្ត្រីអញ្ចឹងគាត់អាចមានកូនបានដោយមិនបានឆ្លងមេរោគពីប្តីទេចាចានឹងចំពោះគេហៅថាប្តីមានមេរោគអេតែប្រពន្ធអត់មានមេរោគអេទេចា
ចាអញ្ចឹងគេមានវិធីក្នុងការជួយឲ្យគាត់មានកូនដោយខ្លួនឯងដោយមិនបាច់យកទៅដាក់អ្នកណាឬក៏ចម្រាញ់អីយ៉ាងម៉េចទេគឺគាត់គឺត្រូវតែតម្រូវឲ្យមានការព្យាបាលឲ្យមេរោគហ្នឹងវាចុះមកគេហៅ indetectable គឺគាត់អាចមានកូនបានចាបាទសូមសួរបញ្ជាក់ម្ដងទៀតគឺថាបើសិនជាខាងបុរសមានមេរោគចាធ្វើម៉េចឲ្យមេរោគរបស់គាត់ចុះទាបចាចុះទាបទាបឲ្យប្តីប្រពន្ធដែលគាត់អត់មានជំងឺទេចាបាទបើសិនជាចង់មានកូននឹងយើងនិយាយក្នុងន័យថាពីរអ្នកប្តីប្រពន្ធនឹងមិនរួមភេទជាមួយគ្នាគឺគាត់ប្រើស្រោមជាទូទៅប្រកាសថាគាត់មានមេរោគអញ្ចឹងគាត់ប្រើស្រោមមកចាបាទន័យថាមួយមានមេរោគមួយអត់ហើយចង់មានកូនគឺយើងធ្វើដោយវិធីលាងលាងសម្អាតមេជីវិតរបស់គាត់ខាងប្រុសទៅដាក់ក្នុងស្បូនរបស់ខាងស្រីចាយើងអាចមើលដឹងថាមានមេរោគលាងស្អាតឬក៏មិនស្អាតយើងដឹងដែរហ្មងនៅក្នុងបច្ចេកទេសចាជាទូទៅតម្រូវមុននឹងធ្វើការព្យាបាលគឺគាត់តម្រូវមុននឹងការព្យាបាលឲ្យគាត់មានកូនហ្នឹងគឺតម្រូវឲ្យគាត់ឈាមរបស់គាត់ហ្នឹងគឺ indetectable សិនកាលណាក្នុងឈាមរបស់គាត់មិនមានមេរោគអញ្ចឹងក្នុងទឹកកាមគាត់គឺនឹងមិនមានមេរោគទេចាគេអាចប្រើយកទឹកកាមគាត់ទៅវិភាគគេថាធ្វើ PCR ក្រោយពីលាងសម្អាតហើយគេនឹងធ្វើ PCR នឹងម្សាទៀតថាតើក្នុងទឹកកាមរបស់គាត់នឹងនៅមានមេរោគនឹងអត់បើសិនជាអត់មានបានគេបញ្ចូលទៅក្នុងសបូនរបស់គាត់តែបើសិនជាមានគឺគេព្យាបាលបន្តទៀតឲ្យបើខាងបរោះនឹងញ៉ាំថ្នាំនឹងធ្វើការតាមដានរហូតដល់ក្នុងទឹកកាមរបស់គាត់មិនមានមេរោគនឹងកើតឡើងចា PCR ស្អីគេគឺគេធ្វើតេស្តរកមើលមេរោគនៅក្នុងទឹកកាមរបស់គាត់នឹងតែម្ដងចាបាទតើតោងនឹងជំងឺបន្តពូជនេះជំងឺតពូជនឹងមិនមែនបន្តពូជបាទជំងឺដែលលោកសំឡាងលើកឡើងពីខាងដើមថាយើងជ្រើសរើសយករើសមេជីវិតដោយមិនឲ្យមានជំងឺតពូជបានចា៎ជំងឺតពូជនឹងដូចជាឧទាហរណ៍ជំងឺឈាមក្រកកជំងឺឈាមក្រកកគឺជាជំងឺតពូជអញ្ចឹងបើសិនជាឪពុកម្ដាយដែលគាត់មានជំងឺឈាមក្រកកអញ្ចឹងកូនគាត់អាចនឹងមានឱកាស 50% នឹងមានកូនកើតជំងឺនឹងដូចគ្នាអញ្ចឹងគេត្រូវវិភាគកោសិកាកូនគេមិនបណ្ឌិតមើលមេជីវិតរបស់គាត់ទេគឺគេយកមកបង្កកំណើតជាកោសិកាកូនហើយបានគេជ្រាបយកកោសិកានឹងទៅវិភាគ DNA មើលថាតើក្នុងក្រូម៉ូសូមរបស់គាត់មួយណាដែលមានបញ្ហាចាឧទាហរណ៍ដូចជាកូននៅថៃដែលគាត់និយាយអំបញ្ញមិញគឺកូននឹងមានជំងឺគេហៅថា Down syndrome គេក្រូម៉ូសូមទី21មានដល់ទៅ3គាត់មិនបានបណិតមើល PGD នឹងទេធ្វើមើល DNA នឹងទេគឺគ្រាន់តែយកកោសិកាកូនទៅដាក់ក្នុងស្បូនរបស់ស្ត្រីនឹងទៅមានកូនមួយគឺគាត់មានជំងឺមានកូនមួយទៀតគឺគាត់មានជំងឺទេអញ្ចឹងពេលដែលកើតមកគាត់យកតែកូនដែលល្អអញ្ចឹងកូនដែលមានជំងឺនឹងបើសិនជាមុនដាក់ចូលគាត់វិភាគ PGD នឹងផ្សិនបានដាក់ចូលទៅក្នុងស្បូនរបស់គាត់គឺជំងឺនឹងមិនអាចមានកើតឡើងទេដោយសារគេអាចពិនិត្យមើលក្រូម៉ូសូមនឹងថាក្រូម៉ូសូមទី21នឹងមានប្រមាណទី13នឹងមានប្រមាណទី18មានប្រមាណដើម្បីជាជំងឺនឹងប៉ុន្តែការធ្វើ PGD នឹងគឺមិនមែនតម្រូវឲ្យធ្វើគ្រប់អ្នកជំងឺទាំងអស់ទេចាទី1គឺតម្រូវឲ្យយើងសាកសួរព័ត៌មានពីប្រវត្តិជំងឺរបស់ប្តីប្រពន្ធនឹងឬក៏ខាងស្រីមានកោសិកាមានអាយុច្រើនបានគេតម្រូវឲ្យគាត់ធ្វើ PGD នឹងមុននឹងបញ្ចូលកូនទៅក្នុងស្បូនរបស់ស្ត្រីវិញមិនមែនមានន័យថារាល់អ្នកជំងឺដែលធ្វើការបង្កកំណើតក្នុងកាវត្រូវតែធ្វើ PGD នឹងដើម្បីវិភាគមើល DNA កូននឹងសិនបានទៅដាក់ក្នុងស្បូនរបស់គាត់នោះទេចាបាទដូច្នេះបញ្ហាដែលគាត់លើកឡើងមិញនឹងការដែលនៅប្រទេសថៃនឹងគឺជាបញ្ហាបច្ចេកទេសដែរតើតោងអានេះតាមពិតទៅគាត់
កូនដែលគេដាក់ចូលទៅនឹងគឺគាត់អត់បានពិនិត្យមើលឌីមើល PGD ទេគឺគាត់ដាក់ចូលទៅក្នុងស្បូនតែម្ដងក្រោយមកតាមទឹកកូននឹងគេអាចវិភាគមុនពេលដែលកូននឹងកើតគេថាតើកូននឹងមានជំងឺ Down syndrome នឹងឬក៏អត់ពេល3ខែគេអាចវិភាគដឹងថាកូននឹងមានជំងឺនឹងអត់ប៉ុន្តែដោយសារគាត់មានកូនភ្លោះអញ្ចឹងគឺយើងមិនអាចជួនកាលទៅហើយជាមានការទំនាស់គ្នាតិចតួចខ្ញុំអត់ដឹងថាផ្ទៃក្នុងយ៉ាងម៉េចទេប៉ុន្តែបើសិនជានេះគេអាចយកកូនចេញមួយបានគេអាច reduction មួយចេញគេទុកតែកូនមួយដែលល្អទេចា៎បាទកូន Down syndrome នឹងគឺដៅកូនដែលលោកស្រីបានធ្លាប់ឃើញហើយតាមពិតទៅគឺប្រភេទបាទអ្នកដែលមានសតិបញ្ញាខ្សោយចឹងបាទហើយមុខមាត់គាត់ច្រើនគេច្រើននិយាយលេងនៅតាមកពិតមិនគួរលេងទេប៉ុន្តែគេហៅពួកគាត់ថាដូចមនុស្សមកពីភពផ្សេងណាបាទហើយមុខពួកគាត់នឹងដែលកូនមានលក្ខណៈ Down syndrome នោះច្រើនតែមុខដូចគ្នាមើលទៅដូចគ្នាភ្នែកតឹងតឹងឡើងឯដូចគ្នាបាទនេះគឺបញ្ហាតាក់ទងនឹងរឿងការបង្កកំណើតឯនឹងការមានកូនបាទឥឡូវនេះយើងនៅសល់ពេលវេលាតែ1នាទីទៀតទេហើយបើសិនជាយើងទទួលសំណួរទៀតក៏អត់បានអញ្ចឹងខ្ញុំសូមសង្ខេបថានៅថ្ងៃនេះយើងបានពិភាក្សាគ្នាអំពីបញ្ហាលំបាកក្នុងការមានកូនហើយអ្នកស្រីវិជ្ជាបណ្ឌិតបានជម្រាបជូនអំពីការធ្វើបង្កកំណើតបាទតាមបច្ចេកទេសដោយមានវិធីជ្រើសរើសមេជីវិតហើយនឹងការដាក់បញ្ចូលការលាងសម្អាតមេជីវិតហើយនឹងការផ្សំគ្នាដាក់ទៅក្នុងស្បូនឬក៏ការចិញ្ចឹមក្នុងកែវទៅតាមមន្ទីរពិសោធន៍ដែលលោកសំណាងមានបាទនៅពេលនេះដោយសារពេលវេលាដល់ហើយចឹងខ្ញុំសូមអរគុណចំពោះលោកអ្នកស្ដាប់និងទស្សនិកជនដែលបានទស្សនានាទីវេទិកាអ្នកស្ដាប់ពិតជាអសិសរ័យរបស់យើងខ្ញុំនៅពេលនេះខ្ញុំសូមអរគុណចំពោះអ្នកហៅចូលហើយសូមអភ័យទោសចំពោះលោកអ្នកដែលបានហៅមកឬក៏ព្យាយាមតាក់ទងមកយើងមិនបានភ្ជាប់ដោយសារពេលវេលាបាទសូមខ្ញុំទាំង3អ្នកសូមអរគុណសូមជម្រាបលាចា៎